Excellency Nguyen Xuân Phúc, Prime Minister of the Socialist Republic of Vietnam, of the aid of AFMAC as well as the implementation of the AFMAC Master Plan 2019, in particular, the preparatory work to establish the AFMAC Fund, the preparatory work to establish the coordinating committee of the three pillars under the AFMAC Master Plan, and the mobilization of resources for the from the development partners. In this regard, I would like to take my support from the development partners. I am pleased to acknowledge the official engagement with the first batch of economic development partners, namely Japan, the Republic of Korea, China, the United States, India, and Australia, who are all the Land Bridge Project, which will connect the Gulf of Thailand and the Andaman Sea, and the Thai Bridge Project, which will link the Eastern Economic Corridor to the Southern Economic Corridor. I am pleased at the strong... I am also pleased to learn that we made progress on other dimensions as well. We have put together necessary documents to lay out the path forward, namely the terms of... As the region embarks on the COVID-19 recovery trajectory, regional cooperation and synergized action within ASEAN... critical both to accommodate remote working and support fast-growing e-commerce channels. This development could impact micro, small, and medium enterprises. Cannot. Digital inclusiveness, both within countries and between them, need could be implemented with greater focus and a more rapid pace when carried out among a smaller group of neighboring ASEAN member state or sub-region, such as AFMAC. I wish to reaffirm. Some of the Adam, Lim Kok Hoi, the Kalikatika Zin, the Ban Padal, the Chakovisai, the Kaban, the Kun Chupu Adam, the Ban Chun Churum, the Chum Chupu Yu, the Kosong Kupu Chet, ឯកមេគឺមានចំនួនពាក់កណ្ដាលនៃសមាជិកអាស៊ានហើយដែលជាផ្នែកមួយដ៏សំខាន់នៃការធ្វើសមារណកម្មអាស៊ានក្នុងករណីដែលឯកមេដែលមានប្រទេសជាសមាជិកថ្មីថ្មោងចំនួន4គឺទទួលបាននូវការអភិវឌ្ឍមាននឹងកាត់បន្ថយបាននូវការកម្លៀតកាត់បន្ថយបាននូវកម្លៀតហើយវានឹងទទួលបាននូវការធ្វើសមារណកម្មខ្ញុំសូមអរគុណថ្នាក់ដឹកនាំនៃបណ្ដាប្រទេសអេមិចនិងអេដាមអកេលេខាធិការអាស៊ានដែលបានចូលរួមវាយតម្លៃវឌ្ឍនភាពនិងផ្ដល់នូវចក្ខុវិស័យល្អល្អសម្រាប់ពង្រឹងកិច្ចសហប្រតិបត្តិការរបស់យើងតទៅអនាគតខ្ញុំសូមជ្រាបយកឱកាសនេះចូលរួមរំលែកទស្សនៈនឹងចក្ខុវិស័យនៃកិច្ចសហប្រតិបត្តិការរបស់យើងក្នុងនាមកម្ពុជាអេដាមថ្នាក់ដឹកនាំនៃបណ្ដាប្រទេសអេមិចអេដាមមកលេខាធិការអាស៊ានអេដាមលោកវិទ្យាអនលោកលោកស្រីខ្ញុំសូមអនុញ្ញាតចូលរួមយោបល់មួយចំនួនពាក់ព័ន្ធទៅនឹងវឌ្ឍនភាពនិងទិសដៅនៃកិច្ចសហប្រតិបត្តិការអេមិចរបស់យើងដូចខាងក្រោមទី1កម្ពុជាសូមកត់សម្គាល់ដោយក្តីរីករាយ
ដោយចាប់តាំងពីទទួលបានការអនុម័តផែនការអេកមិច2009-2023ក្នុងឆ្នាំ2018មកយើងសម្រេចបាននូវវឌ្ឍនភាពគួរជាទីលើកទឹកចិត្តការនេះបានរួមចំណែកលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមនិងពង្រឹងការតភ្ជាប់ក្នុងមនុស្សតំបន់ជាការពិតដោយខ្ញុំបានគូសរំលេចក្នុងសន្ទរកថាបើករួចមកហើយថ្មីៗនេះអេកមិចកំពុងទទួលបានការយកចិត្តទុកដាក់ជាយុទ្ធសាស្ត្រពីសំណាក់បណ្ដាប្រទេសនិងអន្តរអង្គការអន្តរជាតិជាច្រើនដែលបានចាត់ទុកក្របខណ្ឌកិច្ចសហប្រតិបត្តិការតំបន់នេះជាកំណត់ព្រួយប្រាមនុស្សតំបន់មួយប្រកបដោយសក្តានុពលដោយម្ខាងជួយពង្រឹងការកសាងសហគមន៍អាស៊ាននិងម្ខាងទៀតជាមជ្ឈមណ្ឌលជំរុញកំណើនផលិតកម្មនៅតំបន់អាស៊ីដែលមានអត្រាកំណើនសេដ្ឋកិច្ចប្រចាំឆ្នាំខ្ពស់សមរណកម្មទីផ្សារធនធានមនុស្សវ័យក្មេងនិងមានផលិតភាពខ្ពស់ជាងនេះទៅទៀតអនុតំបន់យើងមានទីតាំងយុទ្ធសាស្ត្រនៅក្នុងតំបន់ដែលតភ្ជាប់សេដ្ឋកិច្ចនិងទីផ្សារនៅតំបន់ Indo-Pacific និងនៅអាស៊ីដីគោកជាមួយគ្នានេះសមាជិកនៃដៃគូអភិវឌ្ឍសំខាន់សំខាន់នៅក្នុងដំណាក់កាលដំបូងក៏ឆ្លុះបញ្ចាំងយ៉ាងច្បាស់ពីការកើនឡើងនៃសារៈសំខាន់របស់អេកមិចនៅក្នុងអនុតំបន់ផងដែរទី2ខ្ញុំសូមធ្វើការគូបញ្ជាក់នៅសារៈសំខាន់នៃផែនការមេរបស់យើងដែលមានសសរស្រម3គឺ1ការតភ្ជាប់អេកមិចដោយរលូន2ការធ្វើសមារណកម្មអេកមិចនិង3អេកមិចប្រកបដោយភាពឆ្លាតនិងជារិទ្ធិចាប់តាំងពីកិច្ចប្រជុំកំពូលលើកចុងក្រោយដោយសារការប្រាជ្ញាចិត្តនិងការខិតខំប្រឹងប្រែងរួមគ្នាដើម្បីបញ្ចប់ការរៀបចំលក្ខខណ្ឌយុគនៃមូលនិធិអភិវឌ្ឍន៍អេកមិចដែលជាឯកសារស្នូលនៃការអភិវឌ្ឍផែនការមេរបស់អេកមិចជាមួយគ្នានេះខ្ញុំសូមបណ្ដាប្រទេសជាសមាជិកអេកមិចសម្រេចការកំណត់សមាជិកភាពនិងសិទ្ធិសម្រេចនៃក្រុមប្រឹក្សាបរិធនបាលមូលនិធិអេកមិចឲ្យបានឆាប់ដើម្បីអាចចាប់ប្រើប្រតិបត្តិការនៃមូលនិធិនេះខ្ញុំក៏សូមយកឱកាសនេះបញ្ជាក់សារជាថ្មីម្ដងទៀតនៅការគ្រប់គ្រងរបស់កម្ពុជាក្នុងការបង្កើតនៅលេខាធិការដ្ឋានអេកមិចហើយខ្ញុំក៏សូមរំលឹកឡើងវិញបន្តិចដោយសារតែខ្ញុំក៏ជាមនុស្សម្នាក់នៅក្នុងចំណោមមេដឹកនាំដែលជាសហស្ថាបនិកនៃអេកមិចកាលពីឆ្នាំ2003ដែលយើងប្រជុំនៅបាហ្កាននៃប្រទេសនៃសហភាពម៉ាយ៉ាម៉ាពេលនោះយើងក៏មានការពិភាក្សាក្រៅផ្លូវការ
ស្ដីពីយន្តការសម្របសម្រួលដែលមានការលើកឡើងផងដែរពាក់ព័ន្ធទៅនឹងកំណត់ពុយប្រាំនៃការបង្កើតលេខាធិការរដ្ឋាភិបាលដូច្នេះរយៈពេល17ឆ្នាំរួចមកហើយអេកមិចគួរតែមានលេខាធិការរដ្ឋាភិបាលដើម្បីធ្វើជាសេនាធិការសម្រាប់ថ្នាក់ដឹកនាំអេកមិចឆ្លៀតក្នុងឱកាសនេះខ្ញុំសូមថ្លែងអំណរគុណចំពោះថៃដែលបានសន្យាផ្ដល់វិភាគទានចំនួន200លានដុល្លារអាមេរិកជាមូលនិធិដំបូងសម្រាប់ការបង្កើតមូលនិធិអភិវឌ្ឍក្នុងស្មារតីនេះនឹងដូចដែលខ្ញុំបានលើកឡើងនៅក្នុងសន្ទរកថាបើកផងដែររាជរដ្ឋាភិបាលកម្ពុជាក៏បានសន្យាផ្ដល់វិភាគទានចំនួន7លានដុល្លារអាមេរិកហើយខ្ញុំក៏ទន្ទឹងរង់ចាំស្វាគមន៍ការចូលរួមវិភាគទានដោយស្ម័គ្រចិត្តពីសមាជិកដទៃទៀតក្នុងមូលនិធិអភិវឌ្ឍន៍អេកមិចនេះផងដែរជាមួយនឹងការចូលរួមផ្ដល់វិភាគទានហិរញ្ញវត្ថុគ្រប់គ្រាន់និងក្រុមប្រឹក្សាប្រតិបត្តិដែលមានសមត្ថភាពខ្ញុំពិតជាមានសុខទិដ្ឋិនិយមថាយើងអាចចាប់ផ្ដើមអនុវត្តគម្រោងអធិភាពក្រោមផែនការមេអេកមិច2019-2023ដោយរលូនទី3ខ្ញុំសូមសម្ដែងនូវការកោតសរសើរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ថៃក្នុងការរៀបចំសេចក្តីព្រាងផែនការអភិវឌ្ឍន៍រួមរវាងអេកមិចនិងដៃគូអភិវឌ្ឍន៍ដូច្នេះដើម្បីជំរុញកិច្ចការនេះបន្ថែមទៀតយើងចាំបាច់ត្រូវបញ្ចប់ការរៀបចំនិងអនុម័តសេចក្តីព្រាងផែនការនេះឲ្យបានឆាប់សម្ដៅទទួលបានគោលការណ៍ណែនាំកិច្ចសហប្រតិបត្តិការរវាងអេកមិចនិងដៃគូអភិវឌ្ឍន៍ដែលមានភាពជាក់លាក់និងប្រកបដោយប្រសិទ្ធភាពដើម្បីអាចអនុវត្តផែនការអេកមិចនេះបានជាមួយគ្នានេះខ្ញុំសូមស្នើដល់បណ្ដាប្រទេសអេកមិចទាំងអស់ចាប់ផ្ដើមគិតគូរជាមួយដៃគូអភិវឌ្ឍន៍ទាំង6ក្នុងសមាជិកភាពនៃដំណាក់កាលដំបូងលើវិស័យចម្បងចម្បងនៃកិច្ចសហប្រតិបត្តិការផ្នែកបច្ចេកទេសឬការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុសម្រាប់គម្រោងអធិភាពចំនួន7របស់អេកមិចជាពិសេសសម្រាប់បណ្ដាប្រទេសដែលកំពុងជំរុញការតភ្ជាប់ច្រករបៀងសេដ្ឋកិច្ចខាងត្បូងនិងខាងកើតខាងលិចដោយរອບទាំងការអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធរឹងនឹងទុនអាយដាមលោកសុភីអស់លោកស្រីបន្ថែមលើនេះ